ជម្រាបសួរសុស្ដេបរីករាយមកដល់គ្នាវេលាត្រឡប់ជួបគ្នាម្ដងទៀតដែរជាមួយនឹង admin Katty Pingping Admin កាទីសូមអរគុណទៅដល់ប្រិយមិត្តទាំងអស់គ្នាដែលបានគាំទ្រនៅរឿង Badminton ហើយថ្ងៃនេះផងដែរ Admin នឹងចេញភាគ6ជូនប្រិយមិត្តទាំងអស់គ្នាទស្សនាសង្ឃឹមថាប្រិយមិត្តទាំងអស់គ្នានឹងពេញចិត្តដូច្នេះហើយចូលទៅដល់ site របស់យើងតាមដូចទៅកាពិភពរ៉ាំយ៉ងជីននោះបានបង្កេងជាមួយនឹងសុនប៊ីនដល់អាចបានខ្វល់ថាថ្ងៃនេះគឺជាថ្ងៃខួបកំណើតរបស់សូរ៉ាឡើយហើយនៅថ្ងៃនេះវិញសូរ៉ារងចាំដល់ព្រឹកហើយចូលទៅលេខារបស់នាងប្តីរបស់នាងតមកវិញទៀតធ្វើឲ្យនាងរត់ទៅឆាបឆ្លួលពេញអារ៉ាចំណាយឲ្យយ៉ងជី ពេលនូហាសុនប៊ីនក៏បានដាស់យងជីនរួយប្រាប់យងជីនថាឲ្យក្រោកឡើងព្រោះថាពេលនេះហាគឺប្រកាយលោកគេត្រូវត្រឡប់ទៅផ្ទះវិញយងជីនងើបមកមើលទូរស័ព្ទឃើញថាម៉ោង7:00ល្ងាចគាត់ក៏បានក្រោកតែមុននឹងគាត់ចាក់ចេញទៅណាគាត់បានបកទៅទូរស័ព្ទមួយទៅឲ្យសុនប៊ីនឲ្យព្រមជាមួយនឹងខ្សែកោមួយទៀតសុនប៊ីនណាស់នាងរំភើបខ្លាំងមែនតើនាងក៏បានប្រាប់ទៅយងជីនថាខ្សែកោនេះថ្លៃពេកនាងប្រកាត់ចេះហៀនពាក់វាទេតែយ តែវាក៏មិនអាចប្រៀបធៀបជាមួយនឹងតម្លាយរបស់នាងបានឡើយងាកទៅមើលកញ្ញាសូរ៉ាគឺកំពុងតែសួរជាមួយនឹងเลขារបស់យ៉ងជីនសូរ៉ាបានតែក៏ផ្លៀងកូនចៅរបស់យ៉ងជីនជាច្រើនក៏ផ្លៀងដោយបន្តថាកូនចៅអីហេតុអីក៏ដឹងមេនៅកន្លែងណាហើយស្មោណេហើយអាចដឹងមេនៅកន្លែងណាទៀតតើបានន័យថាម៉េចទៀតទៀតគ្នាអ្នកគ្នាសោះពេលនោះស្អត់តាមានអ្នកមកប្រាប់ថាយ៉ងជីនបានមកដល់ទៀត សោរ៉ាលើអ៊ីចឹងយកជួយការយ៉ងជិននឹងទៅពួនសិនទៅតែនៅពេលដែលយ៉ងជិនបានដើចូលមកអោរ៉ាបានសួរថាទៅណាបាត់មួយយប់ហ្នឹងតើលោកប្តីយកគ្មានខ្វល់ពីអារម្មណ៍របស់ប្រពន្ធទេមែនអត់បែជាថ្ងៃខូគណាររបស់អូនណាបងបាយជាតីនៅខាងក្រៅហើយដេកអស់ពេញមួយយប់មិនដាប់ផ្ទះទៀតយ៉ងជិនបានមើលទៅទឹកមុខរបស់អ្នកបម្រើក្នុងផ្ទះគាត់ហាក់ដូចជាដឹងច្បាស់ថាសោរ៉ានេះហាក់ប្រកបជាធ្វើបាបអ្នកទាំងអស់គ្នានៅទីនេះដូច្នេះហើយគាត់ក៏ឲ្យគេគ្រប់គ្នាជិញទៅយ៉ងជិនក៏បានប្រាប់ទៅសោរ៉ាគាត់ហត់ណាស់គាត់ត្រូវការសម្រាហើយហេតុអីបានជាសោរ៉ាធ្វើបាបអ្នកបម្រើដូចជាទីស្កលអ៊ីចឹង ពួកគេគឺជាអ្នកបំរើតែមិនមែនបានន័យថាពួកគេគឺជាទាសករយើងទេប្រាប់ប្រមាណដល់ប្រមាណសាមិនចេះស្នាមគ្នាសោះតែម្ដងសូរ៉ាវិញហួសចិត្តមែនតើប្ដីអាយតដៃខាងក្រៅហើយមកវិញឈ្រិសសៃឲ្យឯងទៀតធ្វើឲ្យនាងននិយាយស្រែកខ្លាំងខ្លាំងថាបើប្ដីនាងចង់សម្រាខ្លាំងណាស់មិនក៏មិនមកសម្រានៅក្នុងផ្ទះទៅយ៉ងជីនថាខ្ញុំត្រូវការកន្លែងដែលស្ងៀមស្ងាត់សូរ៉ាថាចង់សម្រាហេតុអីមិនមកសម្រានៅផ្ទះចុងជីនណខ្សត់តបគាត់ក៏ចង់និយាយអំពីរ អោយហើយលេខារបស់គាត់មកព្រោះគាត់បានឃើញឡាននៅខាងក្រៅលេខាក៏បានដើរចេញមកគាត់ឆ្ងល់មែនតើហេតុអីយកបានជិះសូរ៉ាបានដាក់ GPS នៅលើឡានគាត់សូរ៉ាថាគ្រាន់តែបារម្ភពីប្តីត້ອງដឹងថាប្តីទៅកន្លែងណាខ្លះតែប៉ុននិយាយចំពោះយ៉ងជីននេះគឺជាតង្វើដែលហាក់ដូចជាបន្ទុកចិត្តគ្នាជីននោះបានដើរចូលទៅក្នុងបន្ទប់ព្រោះហើយបានប្រាប់តើសូរ៉ាថាដែលគាត់ទៅនៅខាងក្រៅព្រោះគាត់អត់ចង់បំភ័យក្រែជាមួយនឹងសូរ៉ាទេវាសំដីទាំងអស់ហ្នឹងគឺបញ្ជាក់ថាគឺគាត់អ អ្នកនឹងជ្រោះគ្នាការបើកតើគឺសុនប៊ិនបានដំឡើងអេប hack នៅក្នុងទូរស័ព្ទរបស់យ៉ងជីនមួយឆ្នេះហើយទៅធ្វើឲ្យអ្នកស្ដាប់លឺអ្វីៗទាំងអស់សុនប៊ិននោះក៏បានចូលមកដល់ក្នុងផ្ទះឃើញថាមានការប្រអប់មួយដែរគ្រុបគ្នាបានមកស្វាគមសុនប៊ិននៅពេលដែលជីនវុកបានចូលមកសុនប៊ិនបានប្រាប់ថាមានពីណាគេផ្ញើប្រអប់ឲ្យបងតែអ្នកផ្ញើនោះគឺគីមតេយ៉នឬដូច្នេះជីនវុកឡើងភ័យ អ្នកតែមើលចង់ឈុលវិញបើកំពុងតែប្រាប់ទៅហានប៉ាន់រ៉ូគឺមានសមាជិកដែលបានสนใจចូលរួមដៃជាមួយយ៉ាងទាំងអស់ដែលចង់ឈុលវិភាសាគ្នាជាមួយនឹងប៉ាន់រ៉ូត្រូវបានសុនប៊ិនយើងលើទាំងអស់ ថ្ងៃនេះផងដែរទានបកថាចេញទៅខាងក្រៅវិភិសាសាជាមួយនឹងអ្នកណាមិនដឹងត្រូវបានម៉ាក់ខ្មៃរបស់គាត់ណាជួលគេឲ្យតាមសើបលក្ខណៈថាថតរុកຕົកចំពោះតាងទីផងសុនប៊ីណាបានមកសាលាព្រោះថាសាលាថ្ងៃនេះគេមានកម្មវិធីមួយដើមនេះជាមួយចេហ៊ីហៈដូចជាមានក្តីសោកដល់ហើយក្រោយពីបានធ្វើបាបសូរ៉ាយើងតែភ្លៀងភៀងនោះសូរ៉ាស្រាប់តែខមឲ្យសុនប៊ីដោយប្រាប់ថានាងត្រូវកាសុនប៊ីជាបញ្ញាបដូច្នេះហើយសុនប៊ីក៏ប្រាប់ថានឹងនាំដាប៊ីទៅទៅជាមួយគ្នាអញ្ចឹងណាទៅពេលដែលសុនប៊ី ឬសម្លាញ់ទុងទុងនៅពេលដែលសុនប៊ីដាចូលទៅមើលក៏ឃើញថាសូរ៉ាកំពុងតែវាយក្រែរបស់យ៉ងជីនដាប៊ីគ្នាចូលមកគ្នា lang phai សូរ៉ាឃើញចឹងហើយទូរស័ព្ទឲ្យទៅដាប៊ីខលទៅប៉ារបស់គេឲ្យមកតែភ្លាមភ្លាមដាប៊ីគ្នាភ័យ lang យំសុនមានឃើញចឹងក៏បាននាំដាប៊ីចេញមកខាងក្រៅណ៎យ៉ងជីនរបស់យើង ពងតែនិយាយជាមួយជំនួយការគាត់ដោយជំនួយការគាត់បានដាក់ពាក្យសូមលាលែងពីតំណែងតើថាយ៉ងជិនក៏បានតតអាការគាត់ម្ដងទៀតគ្រាន់តែឲ្យជំនួយការគាត់ស្មោះត្រង់ជាមួយនឹងគាត់តាមមេញបានហើយណែស៊ុនប៊ីនអីណូនិយាយមខទៅយ៉ងជិនមែនទេចូលលេងសូរ៉ាទៅគាត់បានលើកទេតែនៅពេលដែលយល់លេងផ្ដោះខ្លួនរបស់ស៊ុនប៊ីនខោទៅ គឺយងជីនមកផ្ទះយ៉ាងលឿនយងជីនបានមកដល់ផ្ទះឃើញថាសុនប៊ីនកំពុងតែរៀបចំគាត់បានចូលទៅសុនប៊ីនតាមានរឿងអ្វីកើតឡើងគាត់ក៏បាននិយាយជាមួយដាប៊ីឮសម្លេងប្តីបែបនេះសូរ៉ាបានចេញមកតែថាក៏បានគប់ចានមួយដែរតែធ្វើអំបាយកាយអស់ខ្ទាតពេញនឹងយងជីនជាយឹមយកខ្លួនទៅបានក៏ឲ្យត្រូវជាមួយនៅសុនប៊ីនហើយនៅដាប៊ីមើលទៅសូរ៉ាពេលនេះហាក់ដូចជាមនុស្សឈួនឃើញអ៊ីចឹង សូនប៊ីណាក៏បាននាំសូរ៉ាចូលទៅក្នុងបន្ទប់ ruci ហើយក៏និយាយលួងលោមហើយក៏បានដាក់ថ្នាំចូលទៅក្នុងទឹកតែ ruci ហើយក៏ឲ្យសូរ៉ាញ៉ាំប្រហែលជាថ្នាំងងុយគេងផងក៏អាចថាបានសូរ៉ាញ៉ាំហើយសូនប៊ីណាបានរៀបគម្រោងមួយដែលអាចឲ្យសូរ៉ាដេកលក់ផ្សាដំណេកនោះ ruci ហើយសូរ៉ាក៏បានគេងលក់ទៅ សុនប៊ិនបានជិះមកខាងក្រៅរួចហើយចូលក្នុងអតូបរបស់យងជីនសុនមិនបានប្រាប់ថាសូរ៉ាគេងលក់ហើយយងជីនក៏បានចាប់ដៃរបស់សុនប៊ិនតែសុនប៊ិនក៏ថាវាមិនសូវសោមខ្លាចគេឃើញអីចឹងយងជីនក៏បាននាំសុនប៊ិនមកដល់កន្លែងមួយហើយក៏បានលាងរបូឲ្យសុនប៊ិនផងដែរគាត់ប្រាប់ទៅសុនប៊ិនថាសង្ឃឹមថាស្នាមលើមុខរបស់សុនប៊ិនណាវាមានមិនសល់នៅស្លាកស្នាមមើលទៅគាត់ហាក់ដូចជាឆ្លាញ់សុនប៊ិនខ្លាំងមែនទែនសុនប៊ិនបានសួរទៅយងជីនថាបានញ៉ាំអាហារនៅយងជីនក៏តបបានញ៉ាំអីទេដូច្នេះហើយសុនប៊ិនក៏បានធ្វើមហូបឲ្យយងជីនញ៉ាំមើលទៅគាត់ថែខែយងជីនមែនទែនយង បានបិណ្ឌក្រុមមកទៀតយងជីណាក៏បានទៅកន្លែងលេងព្យាណូរួចហើយក៏ចាប់ដំលេងបតតែងគោចំណាយឲ្យសុនប៊ីនវិញគឺនាងក៏ចាប់ដំរួមបតតែងគោដូចគ្នារមរមក៏បានមកជិតយងជីនយងជីណាបានប្រាប់ទៅសុនប៊ីនតាមពិតគាត់បានស្រឡាញ់សុនប៊ីនយូរហើយហើយគាត់ស្ទាក់ស្ទើរស្រឡាញ់សុនប៊ីនណាក៏អាចទៅមូលហេតុទាំងអស់នេះដែរຕ້ອງមានន័យថានាងនិយាយទៅទៅនឹងប្រពន្ធគាត់សុនប៊ីនខើញចឹងក៏បានអោបយងជីនទៅពេលដែលសុនប៊ីនបានមកដល់ទីឯងសុនប ម៉ាក់របស់សុនប៊ិនហាដូចជាស្ទាក់ស្ទើរព្រោះថាខ្លាចគេសូបដងសមាជិកភាពរបស់គាត់តែសុនប៊ិនក៏បានប្រាប់ដែរដំណើរការរឿងក្តីត្រូវតែឲ្យលឿនព្រោះខ្ញុំមកមិនចង់នៅចិត្តស្ត្រូវយូរពេកទេម៉ាក់សុនប៊ិនក៏យល់ព្រមនៅពេលដែលជីនពុកចេញមកធ្វើការឃើញថាសុនប៊ិនហាដូចជាមិនសម័យចិត្តសោះជីនពុកក៏បានចោទទៅសួរយុនជីនឲ្យជីនពុកក៏បកអស្រាយអំពីឃ្លីបវីដេអូនោះគឺនាងបានបោកពីខ្នងគេដែលគេបំភាញឲ្យជីនពុក ជិនវុកក៏មិនអាយបកស្រាយបានសុនប៊ីណាកឲ្យជិនវុកបកស្រាយអំពីវីដេអូនេះមកតែជិនវុកក៏អត់បកស្រាយទេដូច្នេះហើយសុនប៊ីក៏បានប្រាប់ទៅជិនវុកថាបើសិនជាជិនវុកបកស្រាយវាអត់បានចឹងហើយបាច់ចាំបាច់បះខ្លួននាងទៀតទេមិនអីអសូរ៉ាឯណោះវិញគឺនាងបានយកដំណឹងដែលចង់បង្កផ្សារទំនើបនោះធ្វើឲ្យប៉ារបស់នាងពេញចិត្តមែនទែនហើយប៉ារបស់នាងក៏មានគុណិតមួយទៀតថាពេលបើកផ្សារទំនើបចឹងហើយចង់លៀងលួយនៅនឹងតែម្ដងពួកគេស្បាយចិត្តដែលគិតថាអសូរ៉ានេះឆ្លាតតែហានប៉ាន់ដោបានដឹងច្បាស់តែម្ដងថានេះមិនមែនជាគុណិតរបស់អសូរ៉ាទេអសូរ៉ាមិនបានលាក់បាំងនូវស្មារតី របស់សុនប៊ីនទេតែបានណែនាំទៅប្រាប់ហានប៉ារ៉ូធ្វើឲ្យហានប៉ារ៉ូនេះពេញចិត្តខ្លាំងមែនតើសុនប៊ីនជាមួយម៉ាក់នាងក៏ប៉ុន្តែស្ដាប់ឃើញថាគម្រោងការពេលនេះហាក់ខ្លាចទៅជាសាច់កាប់ឲ្យ ត្រៃពេលនេះហាស៊ីនយហើយដោះឆ្នេះពួកគេនឹងដើរតាមគម្រោងការបន្តទៀតមាក់សុនប៊ិនក៏បានសុំតោដែរតែកាលពីថ្ងៃមុននោះបានចេះស្ដីទៅកាន់សុនប៊ិនតែសុនប៊ិនថាអីទេព្រោះពួកយើងទាំងពីរយ៉ាលះបងទាំងជីវិតទៅហើយដើម្បីរឿងនេះតែមាក់សុនប៊ិនក៏ចេះដាស់ទីនកូនទៅកំឡុងពេលនេះឯងគួរតែដាក់សារគម្រោងជាមួយនឹងយ៉ងជីមសិនទៅថាគេសើមកដល់អីអញ្ចឹងខ្ញុំអោយប៉ះពាល់ទៅដល់គម្រោងការធំចំណែកអូនប្រយ៉ងវិញគងតែអង្គឯងធ្វើការជាមួយនឹងគ្នារបស់ គ្រួសារអ្នកកសាយដោះសូនាងដកកតែមិនដឹងឆ្លើយអីជាមួយគេទេអូនបយ៉ងកើតបន្តិចគ្រួចហើយក៏ប្រាប់ទៅជីយ៉ងថានឹងប្រដំចំណាយឲ្យជីយ៉ងក្នុងរយៈពេល3ថ្ងៃទៀតជីយ៉ងថាតែអ៊ីចឹងឯងកម្រោងការមួយមួយសតើកើត3ថ្ងៃរំាំតែជិញតារាតានាណាគេនិយាយលក្ខណៈលេងសើចគ្នាគេអីចឹងហើយអ្នកទាំងអស់គ្នាគិតតែមើលដាមរីជាមួយជេហ៊ីវិញតែទាំងពីរបានណោមគ្នាធ្វើនំ Happy Birthday ឲសារាតែសារាហាក់ដូចជាមិនពេញចិត្តទេតែម្យ៉ាងទៀតឲ្យជំនួយការនាងទៅ плом ទៀនជំនួសទៀតហើយទទួលកដោចជំនួសផងដែរសារាហាក់ដូចជាមិនខ្វល់ជាមួយនឹងដាមរីហើយនឹងជេហ៊ីនាងក៏បានដាស់ចូល năm tập tới sẽ ចូលទៅដល់ក្នុងបន្ទប់ liên ឲ្យជំនួយការនាងនាំប្រុសៗពីរអ្នកចូលមកដែរចេះដៃគូរួមរបស់ដាមរីហើយនាងចៃហ៊ីហើយបានឲ្យកញ្ចប់ពីរទៅអ្នកទាំងពីរគឺក្នុងមួយកញ្ចប់មានលុយ100លៀនវ៉ុនតែគាត់ថាមានការងារឲ្យអ្នកទាំងពីរធ្វើគឺចង់ឲ្យអ្នកទាំងពីរទៅ ডে ជាមួយនឹងដាមរីហើយនាងចៃយ៉ងធ្វើយ៉ាងម៉េចក៏ដោយបើសិនជាអ្នកទាំងពីរអាចធ្វើបានសូមថតជាវីដេអូផ្សាយមកឲ្យគាត់គូគាត់ហ្នឹងមានកដោថែមជូនឲ្យទៀតអ្នកទាំងពីរក៏យល់ព្រម ខើចចឹងណាសុនប៊ីនក៏បានចូលទៅសូរ៉ាហេតុអីបានជាសូរ៉ាធ្វើបែបហ្នឹងអត់ខ្លាចថាគេផ្ដងទេអូសូរ៉ាបានតបវិញថាទៅខ្វល់អីនេះហាគ្រាន់តែជាเกมរបស់ខ្ញុំតែប៉ុណ្ណោះខ្ញុំចូលចាត់លេងវាតែចឹងឯងសុនប៊ីណាក៏បានតបឆ្លួរតើសូរ៉ាឯងឆ្លត់ធ្វើចឹងពីមុនមកដែរសូរ៉ាក៏បានឆ្លើយតបគឺនាងក៏បានធ្វើឬជាច្រើនហើយថែមទាំងជារឿងអក្រក់ៗទៀតគឺនៅពេលដែលនាងបានតាមឆ្លាញ់បែបនេះតែបែបនេះនាងដូចជាអាយុប្អូននាងទេបែបនេះនាងគ្មានរឿងឲ ហើយជាបរិបត្តិដែរសង្ហាជាបរិបត្តិដែរល្អហើយធ្វើឲ្យខ្ញុំនេះហ่าបានប្រើប្រាស់នៅក្នុងកម្មវិធីមួយគឺបានធ្វើបាពីអ្នកម្ដាយកូនរួចហើយបន្ទាប់មកខ្ញុំបានរៀបការជាមួយនឹងប្តីរបស់ខ្ញុំយ៉ាងងាររឿងរ៉ាវនៃດ້ານទាំងអស់ ប៉ាខ្ញុំមិនចេញអ្នកគលបងឲ្យប៉ុន្តែឥឡូវនេះថាប៉ាខ្ញុំមកក៏ចាស់ហើយឆ្នេះមានបញ្ហាអីខ្ញុំគឺជាអ្នកគលបងដល់ខ្លួនឯងមិនចង់រំខានដល់គាត់ទេសុនប៊ីនក៏ចូលបន្តថែហាក់ដូចជាដល់ចំណុចរស់សាបនាងបានចូលបន្តទៀតថាតើមាក់កូននោះគឺជាអ្នកណាសូរ៉ាក៏បានប្រាប់នាងគឺជាប្រពន្ធឲ្យនឹងកូនរបស់ម្ចាស់ក្រុមហ៊ុនស៊ីនឌីចការបើដាគឺជាសុនប៊ីនឲ្យនឹងមាក់នាងនេះឯងសុនប៊ីនណាស់តាំងសត្វព្រួយឲ្យក៏បន្តចូលទៀតថាតើនាងធ្វើអ្វីដល់ពួកគេទៅសូរ៉ ហាកឡានញាប់បញ្ញាតាយកសុនប៊ីណូសុនប៊ីនចូលតាមនែឯងបូនប្រយ៉ងក៏បានយកអាយក្របអោយបូនប្រយ៉ងបាននាំសុនប៊ីនមកផ្ទះរបស់ខ្លួនរួចហើយក៏បានសួរថាតើសូរ៉ានិយាយអ្វីជាមួយនាងតើធ្វើឲ្យនាងមានអារម្មណ៍បែបនេះសុនប៊ីនក៏បានប្រាប់ថាការបិទក្របយ៉ាងនេះគឺសូរ៉ាដែលបំផ្លាញគ្រួសារខ្ញុំលោកដឹងអត់ថានាងនិយាយអីប្រាប់ខ្ញុំខ្លះ នាងថានៅពេលដែលនាងចង់ធ្វើអ្វីមួយប៉ារបស់នាងគឺជាអ្នកຈັດការឲ្យក៏ដូចជានាងធ្វើដាក់គ្រួសារខ្ញុំនេះឯងហើយខ្ញុំក៏កាត់បញ្តាមពីឋាមៈរបស់ខ្ញុំបាត់ខ្លួនក៏ដោយសារតែនាងប៉ុនប្រយ៉ងលើអ៊ីចឹងក៏បានប្រាប់ដំណឹងទៅស៊ុនប៊ីនខ្លះដែរថាការទៅដែលម៉ាក់នាងនៅក្នុងថ្ងៃទី8ក៏ក៏បានទៅសួរសុកតុកតែមើលទៅម៉ាក់របស់ស៊ុនប៊ីហាក់ដូចជាភិតភ័យអូឯមិនប្រាប់បន្តិចម៉ាក់សອບថ្ងៃរបស់ស៊ុនប៊ីនោះមិនមែនជាម៉ាក់បង្ការទេគ្រាន់តែជាម៉ាក់ចិញ្ចឹមដូច្នេះឯម៉ាក់ដែលអូនប្រយ៉ងបានទៅសួរសុកតុកនោះគឺជាម៉ាក់បង្ការរបស់គាត់តែថាម៉ាក់បង្ការរបស់ស៊ុនប៊ីនោះបាត់បាត់ខ្លួនបានមិនដឹងមូលហេតុធ្វើឲ្យស៊ុនប៊ីនេះហាក់រត់តែ กสนอ ហើយយងត្រស្រាក់តែម្ដងទៅប្រឹកស្អែកឡើងយងជិះមកបានទៅអอฟហ្វិសធ្វើការដូចធម្មតាតែនៅពេលដែលចូលទៅហើញក្អីរបស់គាត់ហ្នឹងមានអ្នកផ្សេងអង្គុយបាត់ទៅហើយពេលហ្នឹងគឺជាកូនចៅរបស់ប៉ាគាត់ហើយបានមកប្រាប់ថាប៉ារបស់ឯងចង់ជួបរួចហើយក៏នាំយងជិះទៅជួបជាមួយនឹងប៉ាពេលដែលចូលទៅដល់ប៉ាយងជិះនោះតែផ្ទះយងជិះមកកំ pl ៀងហើយហៅឲ្យយងជិះហ្នឹងលុតចង្កងទៅខ្ញុំទាំងជេស្ដីថាឥឡូវនេះប៉ាខ្ញុំរបស់ឯងចង់ ឯកសារទាំងនេះឯងត្រូវតាសញ្ញាមកទៅទូមកឧដោចចុងជីមកសួរថាចុះកូនខ្ញុំមកតានាងហ្នឹងទៅជាយ៉ាងណាគាត់អាចជេរបន្ថែមទៀតឯងគឺជាកូនអ្នកបម្រើធាមនុស្សថោកទាបកូនរបស់ឯងក៏ថោកទាបដែរយងជីមកខំខ្លាំងមែនតើងាកមកមើលការរៀបចំកម្មវិធីនៅក្នុងសាលាវិញបើយងហ្នឹងបានមើលមុខសុនប៊ិនតាមប្រាសាទវារួចហើយក៏បានដឹកក ពីសម្ដីរបស់សុនប៊ីនដែលគាត់បានពិតជាអាណិតសុនប៊ីនខ្លាំងអូនប្រយ៉ងក៏បានគិតក្នុងចិត្តថាទៅតែសុនប៊ីនកំពុងតែដើរមិនមែនជាផ្លូវដែលគាត់ជ្រើសរើសទេតែដោយសារតែក្តីស្រឡាញ់គាត់បាននឹងតាមការពៀសុនប៊ីនរហូតដល់ទីបញ្ចប់គឺមានន័យថាអូនប្រយ៉ងបានស្រឡាញ់សុនប៊ីនបាត់ទៅហើយពេលនោះសូរ៉ាក៏បានចូលមកអោសូរ៉ាថ្ងៃនេះហាក់សៀករូបយ៉ាងស្អាតតែក៏ឆ្ងល់ដែរហេតុអីបានជាសុនប៊ីនដល់ព្រមផ្លាស់កាយអញ្ចឹងសុនប៊ីនថាតិចទៀតដល់ទៅផ្លាស់ហើយពេលនោះហានប៉ាណ គំនិតរបស់ស៊ុនប៊ីនមែនតើស៊ុនប៊ីនក៏បានអរគុណតែថានៅពេលដែលពួកគេបានដាល់ចាក់ចេញទៅក្នុងអារម្មណ៍របស់ស៊ុនប៊ីណាឈឺចាប់ហួតនឹងថ្លែងតែយកសត្រើយកមកធ្វើជាមាត់បែបនេះ កម្ពុជាក៏បានចាប់ដែរក៏មានការសំដိုင်းរបស់ក្មេងៗក្រោយពីក្មេងបេសំដိုင်းរួចដល់ពេលដែលម៉ាក់ម៉ាអាចត្រូវសំដိုင်းម្ដងពេលនោះផងដែរសូរ៉ាជាមួយនឹងសុនប៊ីក៏បានឡើងរំធ្វើឲ្យអ្នកគ្រប់គ្នាផ្ល ্লাই ភ្នែកមែនតើចំណាយអាយងជីមគឺគាត់កំពុងតែបើកហាងហាក់ដូចជាខំមែនតើងាកមកមើលសូរ៉ាជាមួយនឹងសុនប៊ីវិញសុនប៊ីនោះរមបដាគាត់បដាគាត់ពីសក្តៃឈឺចាប់អនុសាវរីយល្អល្អពេលរមចាប់ហើយគ្រប់គ្នាក៏បានទេដែរហើយសុនប៊ីនោះក៏បានឲ្យចេញទៅខាងក្រៅម៉ាក់សុនប៊ី អ្នកហ្នឹងគឺយ៉ងជីមយ៉ងជីមមកបาสលទៅសុនប៊ីនថានៅពេលដែលខ្ញុំគ្រាន់តែជាទូរងប៉ុន្តែខ្ញុំនឹងមិនធ្វើជាទូរងទៀតទេខ្ញុំនឹងឡើងទៅធ្វើជាស្ដេចដល់ខ្លួនឯងហើយគ្រប់គ្រងក្រុមហ៊ុនអាល់វ៉ៃគ្រប់ដល់ខ្លួនឯង ព្រមទាំងឲ្យប្រពនហើយនឹងបាខ្មៃរបស់ខ្ញុំកុំចាត់ទូឯចៅមើលទៅគាត់ហាក់ដូចជាខឹងនឹងបាគាត់សង្ស័យតែឲ្យបាខ្មៃគាត់នឹងຈັດការបាគាត់ឲ្យតាមើពេលនោះក៏ឃើញថាមានសារព័ត៌មានអាសម្ភិសោរាសោរាស្វ័យចិត្តមែនទេទុនប៊ីនោះបានត្រាំតែឈរមើលរួចហើយក៏បានកត់ពីសម្ដីរបស់យ៉ងជីមថាយ៉ងជីមនឹងធ្វើគ្រប់យ៉ាងដើម្បីបានអល់វៃគ្រប់តែមានសំណើមួយ កើចង់ស្នើសុំអោជូនប៊ីណានៅចិត្តក៏រហូតសូនប៊ីណាក៏យល់ព្រមនៅពេលដែលសូរ៉ាបានសម្ភាសចប់នាងបានមកនិយាយជាមួយនឹងសូនប៊ីនក៏បានសួរទៅសូនប៊ីនថាមានឃើញប្តីនាងអត់សូនប៊ីនប្រាប់ថាលោកប្រធាននៅខាងលើសូរ៉ាមើលទៅប្តីហ្នឹងសប្បាយរីករាយហើយថែមទាំងនិយាយថានាងឆ្ល lãi ប្តីនាងណាពេលនោះសូនប៊ីនក៏បានប្រាប់ទៅសូរ៉ាខ្ញុំមកមានប្តីហើយខ្ញុំក៏បានដឹងពីរឿងស្នេហាតែខ្ញុំមានរឿងមួយចាប់អត្តមទៅលើលោកប្រធាន ខ្ញុំគាត់ថាគាត់កំពុងតែមានតំណែងជាមួយនឹងមនុស្សស្រីហើយសុនប៊ីណៃល្បិចឡងមលានហ្មងណាអេដមីនតាមអត់ទាន់ទេជួបព្រៃមកទាំងអស់គ្នាវិញតាមតួនាទីរបស់សុនប៊ីអត់ហើយបើតាមអត់ទាន់ទេគុំភ្លេចតាមតាមភីក្រោយណាសូមអរគុណព្រៃមកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយបាយបាយ